Bonjour à tous, bienvenue sur notre chaîne Apprendre avec moi. Soit comme les gens qui saventจะทำไมមកកាន់ channel រៀនជាមួយខ្ញុំហើយថ្ងៃនេះយើងរៀនអំពីមេរៀនថ្មីដែលតកតងទៅនឹងពាក្យចាប់ចុងជួនហើយសង្ឃឹមថាពាក្យចាប់ចុងជួននេះធ្វើឲ្យអ្នកទាំងអស់គ្នាកាន់តែចូលចិត្តរៀនហើយកាន់តែឆាប់ចំណាំបានភាសាបារាំងបកប្រែជាភាសាខ្មែរហើយដើម្បីកុំឲ្យខាតពេលយូរខ្ញុំមិនរំលឹកមេរៀនចាស់ទេខ្ញុំមិននិយាយរឿងអីផ្សេងក្រៅពីការសិក្សារបស់យើងទេអញ្ចឹងយើងចាប់ផ្ដើមរៀនតែម្ដងទៅអងនីវ៉ាតោះអញ្ចឹងអ្នកទាំងអស់គ្នាពាក្យចាប់ចុងជួនយើងបានមកដល់ទៀតហើយណាមកដល់ទៀតហើយសង្ឃឹមថាមេរៀនពាក្យចាប់ចុងជួន2ខាងមុខនោះអ្នកទាំងអស់គ្នាចេះអស់ហើយចេះស្ទាត់ហើយឥឡូវយើងរៀនបន្ថែមទៀតដើម្បីឲ្យវាកាន់តែចេះទៀតទៅព្រោះយើងគាត់មើលមិនទាន់បាន100ពាក្យទេមែនទេអញ្ចឹងប្រើកាយមិនកើតទេអញ្ចឹងបាន200ពាក្យទេបានយើងស្រួលប្រើប្រាស់វាណាអញ្ចឹងថ្ងៃនេះពាក្យយើងក៏មិនច្រើនណាស់ណាដែរគឺប្រហែលថ្ងៃមុនទេគាត់ថាពាក្យវាថ្មីណាវាមិនដដែលណាអញ្ចឹងយើងចាប់ផ្ដើមពីពាក្យថាផ្ដើមពីអក្សរខ្មែរចេញទៅគឺធំ gross vélo កង់លោកសង្ឃបងonze លេខ11 produirt list បញ្ជីឈួតវូវីទូម៉ង់តេ fermé បិទស្និតសសក់ណាស្និតហ្នឹងមិនចិត្តស្និតទេណាស្និតពេញណាស្និតពេញដូចខ្មែរយើងចំណាំពាក្យយើងរៀនបារាំងយើងគួររៀនចំណាំពាក្យខ្លះណាពេញដូចថាយើងហៅពេញតែដល់ពេលយើងនឹកឃើញដល់ពេញតែមានន័យថាស្និតណាទៅជាភាសាបារាំងគឺស្និតវិញពេញណាភាសាខ្មែរមកស្និតណាយើងរៀនចំណាំអញ្ចឹងណាដល់ពេលអង្សេញយីហោឬក៏ប៉ាយអាប៉ាយគេដាក់ពីមុខហាងណាគេហៅយីហោស្លាកយីហោហ្នឹងណាអញ្ចឹងអង្សេញយីហោឬក៏ប៉ាយដល់ពេលមេម៉ាយ veuve មេម៉ាយ veuve ម្ដងទៀតណាមេម៉ាយ veuve ដល់ពេល épreuve ភ័ស្តុតាងរៀង forme énorme មហិមាពុះពៀលុតទេ se forcer ព្យាយាមសង្គ្រាម guerre ចឹងអ្នកនរគ្នាបានឃើញនៅមេរៀនថ្មីនេះហើយពាក្យក៏ថ្មីដែរហើយពាក្យក៏ប្លែកដែរមែនទេសង្ឃឹមថាអ្នកទាំងអស់គ្នាចាប់តន់ឥឡូវយើងទៅជាមួយគ្នាម្ដងទៀតឲ្យលឿនជាងនេះបន្តិចណាចង់ដឹងមើលតើលឿនយើងអាចចាំមកប៉ុណ្ណាចាប់ដើម on y va Tom Gros vélo កង់លោកសង្ឃបងសអងលេខ11 produirt list បញ្ជីឈួតវូវីទូម៉ង់តេ fermé បិទសិតពេញស្និតពេញញេអង្សេញយីហោមេម៉ាយ verve épreuve ផោះតាងរៀង forme énorme មហិមាពុះពៀលុតទេ se forcer ព្យាយាមសង្គ្រាម guerre អញ្ចឹងពាក្យទាំងអស់នេះសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តវាហើយដើម្បីចេះវាតើអ្នកគ្នាស្រឡាញ់វាតើអ្នកគ្នាបើកមើលវារាល់ថ្ងៃទន្ទិញវារាល់ថ្ងៃណាហើយញញឹមដាក់វារាល់ថ្ងៃបានវាញញឹមដាក់អ្នកគ្នាវិញបានវាផ្ដល់ចំណេះដឹងដល់អ្នកគ្នាវិញបើសិនជាអ្នកគ្នាមើលមួយថ្ងៃស្អែកឡើងឈប់ស្អែកឡើងអត់មើលខានស្អែកបានមើលនៅឃើញមើលគឺរៀនមិនចេះទេអញ្ចឹងពាក្យចាប់ចុងជួនថ្មីរបស់យើងថ្ងៃនេះក៏សូមរំអរកាយជម្រាបលាត្រឹមនេះ Merci votre être avec nousយ៉ាងម៉េចទៅហើយអ្នកទាំងគ្នាបន្ទាប់ពីបានសិក្សាពាក្យចាប់ចុងជួនដែលខ្ញុំបានដាក់ឲ្យអ្នកទាំងគ្នាអានឬក៏ដាក់ឲ្យអ្នកគ្នាសិក្សាបាញ់មិញនេះហើយសង្ឃឹមថាអ្នកទាំងគ្នាយកវាទៅទន្ទិញដើម្បីឲ្យរត់មាត់ហើយនៅពេលដែលអ្នកគ្នាទន្ទិញរត់មាត់ហើយអ្នកគ្នានឹងចាំពាក្យហ្នឹងគាត់ថាក្លែកឃើញក៏ដឹងថាពាក្យហ្នឹងគឺនិយាយឬក៏អានថាម៉េចទៅហើយអញ្ចឹងដោយសារតែពេលវេលាមានកំណត់Apprendre avec moiសូមជម្រាបលា Merci à demain